ញាតិញោមដើមឈើនេះបើយើងអត់បានស្រោចទឹកវាក្រៀមហើយបើបានស្រោចទឹកពីទូចវាលូតលាស់បានល្អហើយចង់ប្រៀបធៀបថាបើមនុស្សយើងបានធ្វើល្អពីក្មេងបដោះបដាលឲ្យវាយល់ដឹងបុណ្យបាបគុណទោសពីក្មេងទៅអាហ្នឹងវាជីវិតហ្នឹងមានផលផ្លែផ្កាវាដើរផ្លូវត្រូវអត់ដើរផ្លូវខុសណាប៉ុន្តែបើឧទាហរណ៍ថាញាតិញោមចាំឲ្យវារៀងចាស់ហើយបានមកប្រឹងដាក់ជីដាក់ទឹកវាលូតលាស់ក៏មិនបានល្អផ្លែផ្កាក៏វាតូចវាក្រិនអញ្ចឹងទៅអញ្ចឹងបើអាត្មាគិតថាឪពុកម្ដាយបើបានបដោះបដាកូននឹងពីទូចទៅហើយបដោះនឹងឲ្យវាជាប់ភាគច្រើនអាត្មាសង្កេតឃើញពេលនៅក្មេងចេះបាននៅចិត្តដិតមួយម៉ែឪឬក៏ជាពិសេសជាដូនជាតាប៉ុន្តែដល់ពេលឡើងថ្នាក់វិទ្យាល័យអនុវិទ្យាល័យអីទៅដាច់ចាស់ឬក៏ថ្នាក់បឋមទៅនឹងចាប់ផ្ដើមរៀងអាយាលពីការអប់រំគុណធម៌ហើយដល់អញ្ចឹងវារងឥទ្ធិពលពីខាងក្រៅខ្លាំងជាងហើយអាត្មាអាសាជួបពេលដែលវាធំហើយ14 15ហើយវាអត់ស្ដាប់ឪពុកម្ដាយមកឲ្យលោកជួយបដៅវាតឹងដែរវាព្រោះវាមានឥទ្ធិពលអនុច្រើនជាងហើយញាតិញោមពេលខ្លះជាគិតថាកូនក្មេងយើងកុំអាលឲ្យវាតន់ស្គាល់បុណ្យស្គាល់បាបបើគុណទោសអីមិនមែនណាស្គាល់គុណទោសស្គាល់គុណទោសប៉ុន្តែបុណ្យបាបនេះវាត្រូវតែឲ្យវាដឹងហើយគុណម៉ែគុណឪអញ្ចឹងចេះគោរពចេះឲ្យតម្លៃពីការខិតខំប្រឹងប្រែងរបស់ឪពុកម្ដាយអញ្ចឹងឃើញថាឪពុកម្ដាយមានគុណណាហើយអញ្ចឹងត្រូវធ្វើកិច្ចអីតបគុណចំពោះឪពុកម្ដាយមិនមែនអង្គុយចាំតែចង់បានអីពីម៉ែឪហើយម៉ែឪឲ្យមិនឲ្យទៅវាមួម៉ៅក្អៅក្រហាយរឿងម៉ែឪឯងអញ្ចឹងញាតិញោមមើលថាត្រូវបដោះបដាលពីទូចទៅថែទាំដាក់ទឹកដាក់ជីបង្ហាត់បង្រៀនពីទូចទៅអានឹងទៅបានជីវិតនឹងផលផ្លែផ្កានឹងល្អហើយដូចថាដើមនឹងវាមានសុខភាពល្អសុខភាពក្នុងទីនេះទាំងសុខភាពផ្លូវកាយទាំងចំណេះដឹងទាំងគុណធម៌ហ្នឹងវាបានល្អទាំងព្រមទៅដោយសារយើងបដោះពីទូទៅនឹងឯងអនុមោទនា។